សំណួរទៅលោកបណ្ឌិតយ៉ងសង្គមាដែលតាក់ទងជាមួយនឹងអត្រានៃភាពក្រីក្រនៅប្រទេសកម្ពុជាតើតួលេខដែលមានភាពមិនស៊ីសង្វាក់គ្នារវាងអវ័យដែលជាចំហរបស់របបលោកហ៊ុនសែននិងអវ័យដែលជាការរកឃើញរបស់អង្គការ UNDP ក៏ដូចជា IZ នេះចំពោះលោកបណ្ឌិតវិញតើស្ថានភាពពិតនៃភាពក្រីក្រហ្នឹងគឺយ៉ាងដូចម្ដេចទៅហើយទៅពេលនេះបាទសូមអញ្ជើញបាទសូមអរគុណហើយសូមជម្រាបសួរហើយជម្រាបសួរដល់បងមូសុខដែរណាខ្ញុំយល់ឃើញថាទី1គឺការប្រើប្រាស់ព័ត៌មានឬក៏ប្រើប្រាស់វិធីសាស្ត្រក្នុងការគណនាភាពក្រីក្រហ្នឹងវាអាចមានលក្ខណៈខុសគ្នាហើយវាអាចមានលទ្ធផលឲ្យចេញមកវាអាចខុសគ្នាទី2ខ្ញុំចង់បញ្ជាក់ថាស្តង់ដារនៃពោះពីក្រីក្រវាមានការវិវត្តតែពីដើមឡើយមកយើងច្រើននិយាយថាយើងចង់វត្តថាចំតូលទីតើតើបងគេមិននិយាយវាចំណុលគេនិយាយវា30ស្បៀងគេនិយាយវាកាឡូរីអីហ្នឹងណាពីក្រីក្ររបស់ថាតើយើងជួយយើងមានស្បៀងហូបគ្រប់គ្រាន់មកបណ្ដាក្រោយមកគេវត្តពីចំណុលហើយវាវត្តរហូតដល់គេជាតិទៅចំណុលថា1ដុល្លារក្នុងមួយថ្ងៃក្រោយមកគេនិយាយគ្រប់លោកអង្គការដាក់ចិត្តចិត្តស្តង់ណា2ដុល្លារក្នុងមួយថ្ងៃជាប្រជុំអញ្ចឹងអញ្ចឹងមកយើងក៏លេចមកកម្ពុជាហ្នឹងគឺអាការស្តង់ណាដែលមកយើងវត្តពីក្រីក្រមានបាត់សង្គមកើតមានឡើងនៅថ្ងៃខាងមុខអញ្ចឹងការសន្និដ្ឋានរបស់របាយការណ៍របស់ស្ថាប័នអន្តរជាតិហ្នឹងគឺមិនខុសទេវាមានដងហានិភ័យដែលអាចប៉ះពាល់ពីព្រោះអ្វីៗយើងសម័យនេះគឺសម័យសេដ្ឋកិច្ចទីផ្សារសេដ្ឋកិច្ចលុយតម្រូវការការចាយវាយរបស់ប្រជាពលរដ្ឋខ្ពស់ទោះបីក៏រដ្ឋបានចំណូលខ្ពស់ប៉ុន្តែចំណាយខ្ពស់ខ្ញុំទីឲ្យសម័យមួយកសិករគាត់ធ្វើស្រែចម្ការពីមុនគាត់មិនដែលជួលគេឥឡូវស្អីក៏ជួលវាជួលវាខ្ចីយើងគាត់ត្រូវការចំណាយឬការជួលចំណាយឬការប្រាក់អីសូម្បីតែចូលសូវក៏គាត់ជួលស្អីក៏ជួលជួលទាំងអស់ពាក្យច្រើនជប់ធ្វើកម្លាំងពលកម្មរបស់ដៃគ្នាជប់គោខ្លួនឯងគាត់តែមិនសិនមានយន្តទីហោះសាមញ្ញមួយទេអានោះវាប៉ះពាល់ដល់ដល់ការចំណាយរបស់គាត់ហើយមួយទៀតហ្នឹងគឺការចម្រាក់បំណុលតែគាត់ត្រូវបង់ដើមបង់ការប្រាក់អីជាប្រចាំចឹងចឹងវាមានហានិភ័យកើតឡើងតាក់ទងនឹងប្រាក់ចំណូលរបស់គាត់ហើយដើម្បីតាក់ទងនឹងការបង់ការសងគាសងតាមបានចេះសេនហ្នឹងគឺជាហានិភ័យដ៏ធំមួយហ្នឹងអញ្ចឹងជារួមខ្ញុំឃើញថាយល់ឃើញថាស្តង់ដារនេះវត្តកម្រិតនៃប្រាក់ចំណូលរបៀបនៃការប្រើប្រាស់ក្នុងការវាស់តាមគឺប្រៃក្រហ្នឹងគឺមានវិធីសាស្ត្រខុសគ្នាហើយទី2យើងមិនបាច់ជាយឹមលាក់ទេអាទិន្នន័យតាក់ទងនឹងរឿងភាពប្រៃក្រប្រាក់ចំណូលការចំណាយអតិផរណាហ្នឹងអាហ្នឹងជាហើយអាហ្នឹងជាកត្តាផ្លេចបរដ្ឋហើយបាទត្រូវធានាថាមិនឲ្យជាបរដ្ឋមានចំណូលគ្រប់គ្រាន់គឺមិនអត់ទេបាទណាមានលទ្ធភាពល្អប្រមយប៉ះពាល់ដល់ជីវភាពរស់នៅរបស់ជីវពលរដ្ឋបាទបាទអរគុណលោកបណ្ឌិតយ៉ងសង្គមាលោកបណ្ឌិតមានប្រសាសន៍អំពីការដែលមិនអាចលាក់ការពិតអំពីភាពក្រីក្របានបើទោះបីជាតួលេខនេះមានភាពមិនស៊ីសង្វាក់គ្នារវាងអ្វីដែលជាការវាស់វែងរបស់ខាងរបបលោកហ៊ុនសែនទៅនឹងអ្វីដែលជាការរកឃើញរបស់ខាងអង្គការសហប្រជាជាតិ UNDP ខាងអភិវឌ្ឍនិង GIZ ដែលអង្គការអាឡឺម៉ង់ទទួលបានមូលនិធិពីខាងរដ្ឋាភិបាលអាឡឺម៉ង់ក៏ដូចជាអូស្ត្រាលីដែរនៅក្នុងគម្រោងកំណត់អត្តសញ្ញាណកម្មភាពក្រីក្រយើងហៅគាត់ហៅថាជា ID Poor អីនោះគឺបានន័យថាអ្នកក្រហ្នឹងគឺឥឡូវហ្នឹងមានប្រហែលជា 20% បើប្រៀបធៀបទៅនឹងអ្វីដែលជាតួលេខរបស់ខាង UNDP ហ្នឹង 35% ក៏ប៉ុន្តែនៅក្នុងហ្នឹងលោកបណ្ឌិតគឺការដែលវាស់វែងភាពក្រីក្រហ្នឹងបើថាក្រនៅចន្លោះពី20ទៅ35%ក៏ដោយចុះ
អង្គការ GIZ ហ្នឹងរកឃើញថាមានអ្នកដែលប៊ីសនឹងក្រហ្នឹងគឺសំដៅទៅលើប្រជាពលរដ្ឋដែលរកបានប្រាក់ចំណូលចន្លោះពី $1.90 ទៅដល់$3បើន័យថាមានដល់ទៅប្រហែលជា 20% អញ្ចឹងបើបូកគ្នាជាមួយនឹងអ្នកដែលថារួចផុតពីក្រដែលនៅសល់តែ 20% ប៉ុន្តែបើសិនជាមានភាពរញ្ជើបរំជួលផ្នែកសេដ្ឋកិច្ចតន្តិចអ្នក 20% ហ្នឹងនឹងធ្លាក់មកក្រវិញភ្លាមបានន័យថាកំណើននេះនឹងឡើងដល់ទៅជិតពាក់កណ្ដាលប្រទេសឬក៏8,000,000អ្នកតើបើចំពោះលោកបណ្ឌិតនៅក្នុងការដែលគណនីឬក៏ឃើញហានិភ័យបែបនេះហើយព័ត៌មានផ្សព្វផ្សាយគឺច្រើនតែមានតែព័ត៌មានអំពីថាការរីកចម្រើនការប្រសើរឡើងខ្លាំងការដែលសេដ្ឋកិច្ច 7. អីជាប្រចាំតើទាំងអស់នេះវាឆ្លុះបញ្ចាំងអំពីតត្យភាពពិតនៃអ្នកដែលក្រនៅមូលដ្ឋានដោយលោកបណ្ឌិតបានចោះទៅផ្ទាល់ទេបាទបាទម្ដងទៀតខ្ញុំចង់បញ្ជាក់ថាកាលណាយើងប្រើចំណុចវាស់វែងពីបរិមាណប្រាក់ចំណូលណា $1 $2ឬក៏$3ហ្នឹងអានោះវាគ្រាន់ជាផ្នែកមួយទី2វាត្រូវតកតងនឹងរឿងការចំណាយរឿងអតិផរណាការចំណាយក្នុងការរស់នៅប្រចាំថ្ងៃហ្នឹងវាមានតម្លៃម្ដងនេះហើយសំខាន់មួយទៀតវារឿងទីក្រីក្រហ្នឹងគឺដូចខ្ញុំបានបញ្ជាក់អញ្ចឹងគឺសម័យលើគឺក្នុងគឺច្រើនយកវាស់ជាលុយបរិមាណលុយដែលចំណូលជាបរិបទរបស់បានហើយយើងមិនបាច់មើលឯណាច្រើនទេយើងថ្មីមកយើងឃើញមានការបះបោទាមទារពីកន្លែងកម្មកសិនគ្រីសម្រាប់នៅទីក្រុងភ្នំពេញអ្វីក៏ទទួលបានគឺយើងគិតថាក្នុងក្រមបន្តភាពក្រីក្រហើយព្រោះយើងអាចរស់នៅក្នុងទីក្រុងភ្នំពេញតែខែ100ជាងរស់បានទេបាទជាផ្សេងអ្នកមានប្រពន្ធមានកូនអីចឹងណាយើងត្រូវទទួលស្គាល់ការពិតទី2ដូចក្រមកម្មកនៅតំបន់អភិរក្សអង្គរវត្តគឺថ្មីមកក៏ទាមទារដំណាងប្រាក់ខែតែម្ដងអានឹងចង់យើងមិនដាក់ឯព័ត៌មានហ្នឹងវាអញ្ចឹងបើវិញខ្ញុំចង់បញ្ជាក់ថាកាលណាចំណូលដែលប្រជាពលរដ្ឋទទួលបានវាមិនស៊ីនឹងការចំណាយនឹងអតិផរណានៃការចំណាយនឹងតម្លៃទំនិញលើសេវាផ្សេងៗហ្នឹងវានឹងមានវិបាកហើយវិបាកនឹងកើតមានឡើងវាអាចមានការផ្ទុកនឹងការតបាអញ្ចឹងហើយក្នុងបើវាក្នុងខ្នាតតូចវាមិនអីឬខ្នាតធំវានឹងប៉ះពាល់រដ្ឋាភិបាលវិញដែរទេព្រោះទៀតខ្ញុំចង់បញ្ជាក់តម្លៃដែលយើងធ្វើការជាសិស្សក្នុងតំបន់ជនបទតំបន់ការងារកសិកម្មអញ្ចឹងកាលពីមុនមកក្នុងមួយថ្ងៃប្រាក់ចំណូលមានប្រាក់ឈ្នួល20,000រៀលក្នុងមួយថ្ងៃសួររមលើធ្វើការឥឡូវ25,000 30,000ក៏ប្រហែលរដែរដោយសារអីវាតាតាវៃនៅលើទីផ្សារនោះវាមានការប្រែប្រួលការតម្រូវការចាំបាច់របស់មនុស្សក្នុងឯការរស់នៅនោះវាជួយញៀកលុយវាតែយើងត្រូវបង់សេវានេះសេវានោះសូម្បីពីមុនយើងអត់មានតម្រូវការចាំបាច់ពីសេវាទូរស័ព្ទតែយើងត្រូវបង់សម្រាប់ទូរស័ព្ទជួលអីអញ្ចឹងដូចខ្ញុំបាននិយាយកសិកម្មអញ្ចឹងណាអញ្ចឹងគឺវាតម្រូវការការរស់នៅចាំបាច់ហ្នឹងណាការបន់ជាច្រើនអញ្ចឹងយើងត្រូវគិតពីរឿងការបើសិនជាក្នុងកន្លែងចាំដែកខ្ញុំបានរៀបរំមិញគឺទាមទារឲ្យមានទិន្នន័យមួយពុតប្រកបឆ្លោះចង់ពីតក្កពីសង្គមតើចំណាយលើការរស់នៅបច្ចុប្បន្នយ៉ាងម៉េចចំណូលរបស់ប្រជាពលរដ្ឋយ៉ាងម៉េចហើយកតាមកិច្ចបរដ្ឋថាវិបាលគឺធ្វើម៉េចឲ្យប្រជាពលរដ្ឋនោះព្រោះនៅមានការងារនឹងចំណូលសំរុំហើយធ្វើម៉េចឲ្យអតិផរណានឹងតម្លៃនឹងស្ថិរភាពមួយដើម្បីវាមាននិយាយថាវាអាចមានតរយៈភាពមួយគ្រាអញ្ចឹងបានយើងជឿនៅលើគេនិយាយថាប្រាក់ខែឡើងមែនប៉ុន្តែតម្លៃក៏វាឡើងថ្លៃដែរណាបាទអញ្ចឹងវាអត់មានវាដាក់វាស៊ីតរយៈភាពគ្នាដូចគេដែរចំណូលរបស់ប្រជាពលរដ្ឋខ្ញុំយល់ឃើញថាចំណូលរបស់ប្រជាពលរដ្ឋខ្មែរកើនឡើងមែនប៉ុន្តែអ្វីដែលកើនឡើងនឹងវានឹងមិនស៊ីគ្នាអ្វីដែលយើងត្រូវការដើម្បីតកតងចំណាយហ្នឹងអាហ្នឹងឯងជាបញ្ហាកាលណាវាមាន
កម្រិតកាន់តែធំបញ្ហារឿងកាន់តែធំតាក់ទងជាមួយនឹងការដែលវាវាស់វែងនឹងស្ថានភាពក្រីក្រនេះដដែលទេគឺបើសិនជាយើងមើលនៅក្នុងអ្វីដែលរបបលោកហ៊ុនសែនបានប្រកាសក្តែងក្តែងថាចាប់ពីពេលនឹងរហូតដល់ឆ្នាំ2030ហ្នឹងគឺនឹងសម្រេចឲ្យបាននៅកប្រាក់ចំណូលប្រជាពលរដ្ឋហ្នឹងត្រូវតែមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់ឥឡូវហ្នឹងគឺនៅមានប្រាក់ចំណូលមធ្យមកម្រិតទាបទេនៅពេលដែលប្រាក់ចំណូលមធ្យមកម្រិតខ្ពស់ហ្នឹងបានន័យថាត្រូវតែប្រាក់ចំណូលហ្នឹងវាត្រូវតែលើសបច្ចុប្បន្នហ្នឹងឲ្យបានច្រើនជាងនឹងទៀតតើកត្តាសប្តាហ៍ថ្ងៃនៅក្នុងអវ័យដែលកំពុងតែកើតឡើងនៅប្រទេសកម្ពុជាជាពិសេសដូចជារឿងបញ្ហាកសិកម្មបញ្ហាដែលចំណាក់ស្រុកច្រើនចេញទៅក្រៅខ្វះកម្លាំងពលកម្មដែលលោកបណ្ឌិតមានប្រសាសន៍មិញហើយកាលពីមុនធ្វើស្រែធ្វើស្រូវប្រវាស់ដៃគ្នាឬក៏ឥឡូវទៅជួល5ដុល្លារឬក៏20,000រលែងបានហើយវាទៅជា30,000អីអញ្ចឹងតើទាំងអស់នេះវាអាចនឹងឲ្យកម្ពុជាប្រឈមមុខនឹងអវ័យខ្លះទៅក្នុងការសម្រេចឲ្យបានទិសដៅអនាគតនេះបាទលោកបណ្ឌិតសូមជាវិសាថ្មីម្ដងទៀតគឺការប្រើតែប្រាក់ចំណូលសម្រាប់បោះវែងនៅភាពក្រីក្រនេះវាគ្រាន់តែជាផ្នែកមួយទេវាកាន់តែចំណុចមួយនៃចំណុចជាច្រើនដោយបងមុខសហវណ្ណលើកពីដើមទីដែរហើយទី2គឺកម្រិតស្តង់ដារនៃប្រាក់ចំណូលដែលយើងបានប្រើបើយើងគិតពី10 20ឆ្នាំមុនយើងមិនអាចយកអានោះមកវាស់បានទេដូចខ្ញុំបានបញ្ជាក់វានៅតាក់ទងនឹងរឿងច្រើនតាក់ទងនឹងការចំណាយតាក់ទងនឹងអតិផរណាអញ្ចឹងចំណូលដែលយើងរកបានមួយលាននៅពេលបច្ចុប្បន្នមកយើងគិតទៅ10ឆ្នាំមុនវាអត់អាចប្រៀបធៀបគ្នាបានទេព្រោះវាតាក់ទងនឹងចំណាយតាក់ទងនឹងអតិផរណាអញ្ចឹងហើយនឹងការតម្រូវការនៃការចំណាយនឹងគឺវាមានកាន់តែច្រើនហើយវាកាន់តែទូលំទូលាយទៀតអញ្ចឹងទិសដៅទៅថ្ងៃមុខនៅពេលយើងថាប្រកាសថាប្រទេសកម្ពុជាខ្ល้ายទៅប្រទេសមួយមានចំណូលខ្ពស់ខ្ញុំជឿថានឹងវាអាចទៅរួចយកបញ្ហាទេចំណូលកើនឡើងដូចខ្ញុំបានបញ្ជាក់ដើមទីនោះគឺយើងទទួលស្គាល់ថាតាមរយៈការអភិវឌ្ឍសេដ្ឋកិច្ចកម្លាំងសេដ្ឋកិច្ចអញ្ចឹងចំណូលប្រជាជនកើនឡើងបណ្ដាសមត្ថភាពនៃបែងចែកចំណូលនឹងជារឿងមួយទៀតប៉ុន្តែអ្វីដែលសំខាន់នេះគឺចំណូលនឹងបាននោះវាអាចឲ្យប្រជាពលរដ្ឋរស់នៅក្នុងជីវិតនៅជាជាមួយឆ្លៃទៅសំរុំអត់នៃការចំណាយទាំងទៅលើការរស់នៅទៅលើលំនៅឋានទៅលើការអប់រំទៅលើសុខាភិបាលទៅលើសម្ភារៈទៅលើចំណាយអាហារអញ្ចឹងនេះទីហោសម័យមួយបើយើងត្រឡប់មកកម្មអង្គវិញគាត់បើយើងធៀបទៅប្រហែលជា10ឆ្នាំមុនចំណូលគាត់វាសឹងជា1ជា2ឬជា3ប៉ុន្តែអ្វីគាត់ទៅចាយទៅវិញគឺគាត់ចានលើដំណើរបាទខ្ញុំឃើញការរស់នៅការហូបចុករបស់គាត់សំទុះពេលនៅក្នុងកន្លែងបងប្អូនជាកម្មករនេះឃើញនៅឲ្យគាត់ហូបបន្លែសាច់ឲ្យគាត់ហូបទីតាំងរបស់ថោកថោកយើងមកធ្វើឲ្យគាត់ហូបលក់អីយ៉ាងអានោះយើងគិតមើលថាអានោះវាបើយើងនិយាយស្តង់ដារនៃជីវភាពរស់មួយថ្លៃនៅសំរុំហ៎តែត្រង់ផ្ទះរបស់គាត់រស់នៅយ៉ាងខ្លះនៅមកបន្ទប់តូចនៅគ្នាអនគ្នាបាទលោកបាទលោកបណ្ឌិតមើលឡាននេះគាត់ជិះទៅធ្វើការជិះប្រជាតគ្នាយ៉ាងម៉េចយ៉ាងម៉េចអានោះជាទីហោសម្ាញ់មួយដែលយើងថាវោះរឿងមួយនេះទេវាត្រូវមើលឲ្យច្រឡំទលាយដាក់អប់រំកូនចៅរបស់គាត់បាទចំណាយខ្ពស់ទៅលើសាលាទៅលើមន្ទីរពេទ្យអាជីវកម្មដែលខ្មែរយើងកាន់តែច្រើនរងជួបទៅជាបាសុខគេតែបើយើងមាន1លាន2លានយើងទៅឆៃទៅវៀតណាមជាបាកាត់ដែរហ្នឹងក៏ជាផ្នែកមួយដែលមិនទុកដែរហើយការអប់រំចឹងដែរគឺយើងត្រូវចំណាយច្រើនណាស់ទៅលើការអប់រំប្រវត្តិយើងមានដែរមានសាលាយើងមិនអាចចូលបងលុយពេទ្យមានដែរប៉ុន្តែតែយើងអាច
តាមជាបរិវត្តមួយចំនួនគាត់ងាកមកសេវាឯកជនកណ្ដាលចានជុំជនរបស់លើក៏ងាកមកសាលាឯកជននេះដែរអានឹងគឺជាផ្នែកមួយណាជាផ្នែកមួយនៃបន្ទុកនៃការចំណាយរបស់ជាបរិវត្តអញ្ចឹងការគាត់យកយេចំណូលការយកការនៃ GDP ការនៃសេដ្ឋកិច្ចយកមកនិយាយវាគាត់ថាជាផ្នែកមួយនៃបញ្ហាទាំងមូលទេបាទបាទឥឡូវនេះលោកបណ្ឌិតយ៉ងសាងកូម៉ាដោយសារពេលវេលាយើងខ្លីបញ្ហាដែលកើតមានដូចនេះចំពោះលោកបណ្ឌិតតើអ្វីដែលរបបលោកហ៊ុនសែនឬក៏ជាអ្វីដែលជាអនុសាសន៍ដែលលោកគិតថាគួរតែឲ្យទៅខាងរបបនេះដើម្បីដោះស្រាយបញ្ហាដែលកំពុងមានសព្វថ្ងៃនេះបាទសូមអញ្ជើញលោកមានមួយនាទីទេបាទបាទគឺអ្វីដែលជារបាយការណ៍ដែលបានដាក់ចិត្តរកឃើញហ្នឹងតាមពិតក្នុងនៃយុវជនមានគឺរដ្ឋាភិបាលគិតថាវាជារឿងមួយល្អវានឹងជួយរដ្ឋាភិបាលទីមួយជួយរដ្ឋាភិបាលក្នុងការសម្រេចចិត្តហើយយើងត្រូវទទួលស្គាល់ការពិតទី2ក៏វាជាការរកឃើញមួយដែលវាជួយដល់អង្គការអន្តរជាតិគឺសនុកជួយមកកម្ពុជាអញ្ចឹងខ្ញុំគិតថាយើងមើលរបាយការណ៍នោះក្នុងន័យវិជ្ជមានហើយយើងប្រើប្រាស់ទិន្នន័យក្នុងរបាយការណ៍នោះដើម្បីយកមកអភិវឌ្ឍវិជ្ជាជីវៈនៃជីវរដ្ឋជំនួសមកទៀនទៀតណាទីទៀនទៀតនោះគឺថាមានជីវភាពរស់នៅផ្លៃចូលមានចំណូលសមរម្យមានគ្រូពេទ្យល្អមានសេវាសុខាភិបាលល្អមានសេវាអប់រំល្អអញ្ចឹងលក្ខណៈបូកគូសំនឹងមានសេរីភាពនឹងទទួលបានយុតិធម៌សង្គមអញ្ចឹងអញ្ចឹងខ្ញុំគិតថាខ្ញុំលើកទឹកចិត្តឲ្យរដ្ឋាភិបាលប្រើប្រាស់ទិន្នន័យហ្នឹងហើយជាមូលដ្ឋានគ្រឹះងាយស្រួលដល់ដៃគ្រូអភិវឌ្ឍន៍ក្នុងការសហការរដ្ឋាភិបាលនឹងជួយកសាងទេសជាទីមទៅមុខទៀតបាទអរគុណលោកបណ្ឌិត